បច្ចុប្បន្នស្ថានភាពសេដ្ឋកិច្ចយើងគឺពិបាករលួយជាងមុនដូច្នោះហើយការចាយលុយគឺបងប្អូនត្រូវមានការប្រុងប្រយ័ត្នបន្តិចជាពិសេសគឺត្រូវគិតឲ្យបាន2ដងមុននឹងបងប្អូនយកលុយទៅចំណាយទៅលើអីមួយទាក់ទងនឹងការចាយលុយនេះដែរលោកបណ្ឌិតអិនចាន់នីដែលជាប្រធាននាយកប្រតិបត្តិធនាគារអេស៊ីដាក៏ធ្លាប់លើកឡើងថាអំឡុងពេលដែលសេដ្ឋកិច្ចមានល្អជាពិសេសអំឡុងពេលដែលសេដ្ឋកិច្ចដែលយើងពិបាករលួយជាងមុនបងប្អូនមិនគួរយកលុយទៅចំណាយទៅលើសម្ភារៈនិយមអញ្ចឹងសម្ភារៈនិយមទាំងនោះគឺលោកបណ្ឌិតអិនចាន់នីគាត់ចង់សម្ដៅទៅលើឡានទំនើបទូរស័ព្ទដូចជារបស់ប្រែមួយចំនួនដោយសារតែរបស់ទាំងនោះគឺមិនបង្កើតជាប្រាក់ចំណូលទៅកាន់បងប្អូនទេតែផ្ទុយទៅវិញគឺធ្វើឲ្យបងប្អូនកាន់តែជាពាក់បំណុលថែមទៀតលើកឡើងទាក់ទងនឹងបញ្ហាខាងលើលោកមនិតក៏បានភ្ជាប់ទៅនឹងការខ្ចីលុយធនាគារផងដែរគាត់ថាក្នុងការខ្ចីលុយធនាគារបងប្អូនមិនគួរខ្ចីទៅទិញសម្ភារៈទំនើបទេដោយសារនេះគឺជាកំហុសធំមែនទែនពួកឯងរបស់ទាំងនោះគឺមិនជួយបង្កើនទ្រព្យទេប៉ុន្តែវាធ្វើឲ្យបងប្អូនកាន់តែជួបបំណុលដូច្នោះហើយបងប្អូនត្រូវតែសិក្សាឲ្យបានច្បាស់ក្នុងការប្រើប្រាស់ឥណទានក្នុងការប្រើប្រាស់កម្ចីបើសិនជាមិនចាំបាច់មិនគួរខ្ចីលុយយកទៅទិញឧបករណ៍ឬសម្ភារៈណាដែលនាំឲ្យជួបអំណុលនោះទេអញ្ចឹងអានេះគឺជាការលើកឡើងរបស់លោកបណ្ឌិតអិនចាន់នីគឺជាសារមួយចំនួនសម្រាប់បងប្អូនអំឡុងពេលដែលយើងពិបាករលួយជាងមុនបាទអរគុណច្រើនជួបខ្ញុំវីដេអូក្រោយចាប់ក្រហមនិងចែកព្រីសិភៅជិត 2,000 ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីបោះសិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី២ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបជីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ